គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាភ្ញៀវទេសចរនៅលើនាវា Westerdam ជាង500នាក់នឹងធ្វើដំណើរពីក្រុងព្រះសីហនុមកក្រុងភ្នំពេញបាទប្រិយមិត្តជាទីគោរពរាប់អានបាទបន្ទាប់ពីកប៉ាល់ Westerdam បានចូលចតនៅកំពង់ផែស្វាយ័តខេត្តព្រះសីហនុបាទនៅក្នុងពេលថ្មីនេះបាទភ្ញៀវចំនួន500នាក់បាននឹងបាឡាងជាយន្តហោះបាពីក្រុងព្រះសីហនុមកចុះចតរាជធានីភ្នំពេញបារួចនឹងបន្តដំណើរទៅបាប្រទេសរបស់ពួកគេបាបន្តពីបានចុះចតបាអំពីការចុះចតរបស់នាវាបាខ្នាតយករបស់សហរដ្ឋអាមេរិកដែលចេញពីទីក្រុងហុងកុងបាននៅពេលថ្មីនេះបន្តពីកូចរួចហើយបាពួកគាត់នឹងបាត្រឡប់ទៅប្រទេសកំណើតរបស់គាត់វិញបារហូតដល់500នាក់ដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កត់មកត្រឹមវេលាថ្ងៃត្រង់ទី15ខែកុម្ភៈឆ្នាំ2020នេះភ្ញៀវទេសចរតាមនាវាទេសចរ Westerdam ចំនួន5បាទសំតោ543នាក់បាននឹងកំពុងតែហោះហើរចេញពីប្រលានយន្តហោះកងកេងបាទខេត្តព្រះសីហនុតាមជើងហោះហើរចំនួន4ជើងមកកាន់ប្រលានយន្តហោះអន្តរជាតិភ្នំពេញនេះបើយោងទៅតាមការបញ្ជាក់របស់លោកបាទខៀងភិរមអ្នកនាំពាក្យសាលាខេត្តព្រះសីហនុបានប្រាប់សារព័ត៌មាន Face News ឲ្យដឹងថាបើយោងទៅតាមលោកខៀងភិរមបាទសម្រាប់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2020នេះតាមផែនការក្រមភ្ញៀវទេសចរនឹងធ្វើដំណើរបាទតាមយន្តហោះចេញពីខេត្តព្រះសីហនុបាទចំនួន6ជើងនិងប៉ុន្តែកើតមកត្រឹមថ្ងៃត្រង់នេះបានបាទចំនួន4ជើងហើយបាទសល់2ជើងទៀតអាចនឹងហោះចេញបាទនាពេលបន្តបន្ទាប់នេះបាទសិនជារៀបរយបាទរួចរាល់លោកបានបញ្ជាក់បន្ថែមទៀតថាជើងហោះហើរទី1បាទចេញម៉ោង 8:10 នាទីព្រឹកបាទមានអ្នកដំណើរចំនួន124នាក់បាទទិសដៅពីអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុទៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញជើងហោះហើរទី2ចេញម៉ោង 8:30 នាទីព្រឹកមានអ្នកដំណើរចំនួនបាទ143នាក់ទិសដៅពីអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុទៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញជើងហោះហើរទី3ចេញពីភ្នំពេញបាទម៉ោង9:48នាទីព្រឹកមានដំណើរបាទចំនួន10បាទ158នាក់ទិសដៅពីអាកាសយានដ្ឋានអន្តរជាតិបាទខេត្តព្រះសីហនុទៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញជើងហោះហើរទី4បាទចេញម៉ោង 12:50 នាទីមានអ្នកដំណើរចំនួន118នាក់ទិសដៅពីអាកាសយានដ្ឋានអន្តរជាតិបាទខេត្តព្រះសីហនុទៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសូមបញ្ជាក់ថាបាននាវាទេសចរខ្នាតយក្សរបស់សហរដ្ឋអាមេរិក Westerdam បានចូលចតនៅកំពង់ផែក្រុងព្រះសីហនុបាននាព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2020ក្រោយទទួលបានការអនុញ្ញាតពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាវាខ្នាតយក្សនេះបានដឹកមនុស្សសរុបជាង2200នាក់នៅក្នុងនោះអ្នកដំណើរចំនួន146455នាក់បាទជាបានអ្នកទេសចរនិងបុគ្គលិកកប៉ាល់ចំនួន802នាក់បានចាក់ចេញពីទីក្រុងហុងកុងនៃប្រទេសចិនបាទកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2020ប៉ុន្តែត្រូវបានអាជ្ញាធរកោះតៃវ៉ាន់ភីលីពីនជប៉ុនកូរ៉េខាងត្បូងកោះហ្វាំងបាទសហរដ្ឋអាមេរិក
និងប្រទេសថៃបដិសេធមិនឲ្យជួយចតឡើយដោយសារតែបើពួកគេមានការព្រួយបារម្ភក្នុងចំណោមមនុស្សរាប់ពាន់នាក់នៅលើនេះអាចនឹងមានអ្នកផ្ទុកវីរុសកូវីដ-19ថ្មីបន្ទាប់ពីមានការចូលចតនៅកំពង់ផែខេត្តព្រះសីហនុនិងឆ្លងកាត់និងត្រួតពិនិត្យដោយបាសុខភាពអ្នកទេសចរទាំងនោះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យធ្វើដំណើរបើកំសាន្តដោយសេរីនៅក្នុងប្រទេសកម្ពុជាឬចាក់ចេញតាមជើងហោះហើរបើសិនជាពួកគេចង់ចាក់ចេញស្ថានទូតប្រទេសជាច្រើននិងសហរដ្ឋអាមេរិកបាននិងអឺរ៉ុបសុទ្ធតែបានថ្លែងអំណរអគុណនិងកោតសរសើរទឹកចិត្តរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការជួយនាវាមួយនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំសូមអរគុណនិងសូមគោរពលា